សួស្តីបងប្អូនទូទស្សនិកជនជាទីមេត្រីថ្ងៃនេះ Channel ខ្មែរត្រាម៉ាបានដឹកនាំអារម្មណ៍បងប្អូនមកសំដាប់នៅព័ត៌មានមួយដែលមានចំណងជើងថាសម្ដេចដេជោស្វែងរកម្ចាស់សម្បត្តិថ្លែងអំណរគុណដែលសរសេរដាក់នៅក្នុងបាយកញ្ចក់ស្លឹកចេកជូនកងទ័ពដើម្បីជូនរង្វាន់ពិសេសបាទបើបងប្អូនចង់ដឹងថាព័ត៌មាននឹងមានខ្លឹមសារដូចម្តេចតោះនាំគ្នាទៅស្ដាប់ទាំងអស់គ្នានៅរសៀលថ្ងៃទី20ខែតុលាឆ្នាំ2020នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាបានបញ្ជាឲ្យស្វែងរកអ្នកសរសេរលិខិតថ្លែងអំណរគុណដាក់ក្នុងបាយកញ្ចប់ស្លឹកចេកជូនកងទ័ពដែលចូលរួមប្រតិបត្តិការសង្គ្រោះប្រជាពលរដ្ឋពីទឹកជំនន់ដើម្បីផ្ដល់ជូនជារង្វាន់ពិសេសគួរបញ្ជាក់ថាពលរដ្ឋនៅក្នុងភូមិគុកកឋិនឃុំគុកកឋិនស្រុកថ្មពួកបានវេចខ្ចប់បាយស្លឹកចេកឲ្យកងកម្លាំងហូបក្រោយពីចុះប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងមកទីទួលសុវត្ថិភាពពេលដែលកងកម្លាំងបើកបាយកញ្ចប់ដើម្បីហូបស្រាប់តែឃើញលិខិតថ្លែងអំណរគុណមួយដែលមានខ្លឹមសារថាខ្ញុំបាទខនសំខឿនព្រមទាំងភរិយារបស់ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះបងបងទីហ៊ានដែលបានជួយសង្គ្រោះប្រជាពលរដ្ឋក្នុងភូមិគុកកឋិនទូទាំងភូមិខ្ញុំបាទពុំមានម្ហូបអ្វីទេមានតែពងទាចៀនប៉ុណ្ណឹងសូមអរគុណបងបងទីហ៊ានទាំងអស់លោកឧត្តមសេនីយ៍តូសេងធារិនមេបញ្ជាការរងសេនាធិការយោធាភូមិភាគទី5បានសរសេរក្នុងគេហទំព័រ Facebook ផ្លូវការថាថ្ងៃទី19ខែ10 2020វិរៈសនាអុចលេខ514កងពលតូចលេខ51ទទួលបានលិខិតមួយសัญลักษณ์ដាក់ក្នុងកញ្ចក់បាយជាការផ្ដល់កម្លាំងចិត្តយ៉ាងធំធេងដល់កម្លាំងយើងអរគុណសូមបញ្ជាក់ថាប្រជាពលរដ្ឋក្នុងភូមិគុកកឋិនឲ្យតែមានកងកម្លាំងចុះជួយធ្វើអ្វីមួយក្នុងមូលដ្ឋានតែងតែដាំបាយវិចខ្ចប់ក្នុងមួយគ្រួសារមួយកញ្ចប់ជូនកងកម្លាំងដើម្បីហូបបាទព័ត៌មាននេះគឺត្រូវបញ្ចប់តែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅ Channel ខ្មែរ Drama បើសិនជាបងប្អូនបានស្ដាប់ហើយសូមជួយ Subscribe និង Like ឲ្យបានម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់យើងខ្ញុំ